បងប្អូនគ្នានេះគឺជាម៉ូទ័របូមសាំងរបស់ម៉ូតូដែលប្រើជាមួយនឹងប៊ិចសាំងបាទអញ្ចឹងថ្ងៃនេះមកបញ្យល់ប្រាប់បងប្អូនអំពីបញ្ហារបស់ម៉ូទ័របូមសាំងរបៀបថែទាំរបស់ម៉ូទ័របូមសាំងអញ្ចឹងជាវីដេអូសំខាន់សម្រាប់បងប្អូនយើងដែលជិះជាមួយម៉ូតូដែលប្រើជាមួយប្រព័ន្ធប៊ិចសាំងនេះឯងបាទអញ្ចឹងម៉ូទ័របូមសាំងគឺមានចំណុចពិសេសដែលធ្វើឲ្យវាងាយនឹងខូចបាទឬក៏យើងអាចថែទាំបានយូរអញ្ចឹងចំណុចដែលធ្វើឲ្យម៉ូទ័របូមសាំងរបស់យើងឆាប់ខូចទី1គឺចាក់សាំងបងប្អូនណាសាំងដែលអត់មានគុណភាពដែលលាយជាមួយនឹងទឹកដែលលាយជាមួយនឹងកាកផ្សេងដែលមិនស្អាតណាបងប្អូនណាបាទគឺធ្វើឲ្យម៉ូទ័របូមសាំងយើងខូចបាទអញ្ចឹងនេះគឺជាតម្រងសាំងបាទអញ្ចឹងតម្រងសាំងនេះក៏អាចធ្វើឲ្យម៉ូទ័របូមសាំងយើងខូចដែរចំណុចទី2បាទនៅពេលដែលតម្រងសាំងរបស់យើងនេះពោពេញទៅដោយស្ទះបងប្អូនណាដោយកាកសំណល់ផ្សេងដោយកាកអីផ្សេងនៅក្នុងនេះច្រើនពេកក៏ធ្វើឲ្យម៉ូទ័របូមសាំងយើងខ្សោយបាទអញ្ចឹងបដូរបូមសាំងនេះវានឹងប្រឹងខ្លាំងបាទដែលធ្វើឲ្យម៉ូទ័របូមសាំងយើងឆាប់ខូចផងដែរបងប្អូនណាបាទអញ្ចឹងមួយចំណុចទៀតគឺម៉ូទ័របូមសាំងរបស់យើងគឺនៅក្នុងធុងសាំងនេះគឺត្រូវការត្រាំជាមួយសាំងអញ្ចឹងនៅពេលដែលបងប្អូនចាក់សាំងដែលផុតជាមួយបដូរម៉ូទ័របូមសាំងពេកមានថាអស់ពេកអស់ញឹកញាប់ពេកនឹងធ្វើឲ្យបដូរបូមសាំងរបស់យើងវាក្តៅបាទអញ្ចឹងដែលគេហៅថាកុំសូវជីអស់សាំងពេកសម្រាប់ម៉ូទ័របូមសាំងម៉ូទ័ដែលប្រើប៊ិចសាំងនេះគឺដោយហេតុថានៅពេលដែលអស់សាំងពេកបដូរម៉ូទ័របូមយើងនេះនឹងឡើងកម្ដៅបងប្អូនណាឡើងកម្ដៅឆាប់ខូចឆាប់គាំងបាទឆាប់ស្អិតឆាប់ខ្សោយបាទអញ្ចឹង3ចំណុចនេះសុទ្ធតែជាចំណុចសំខាន់សម្រាប់បងប្អូនដែលជិះជាមួយនឹងម៉ូទ័របូមសាំងម៉ូតូដែលមានម៉ូទ័របូមសាំងបាទទី1សាំងដែលមិនល្អទី2ស្ទះតម្រងបាទទី3គឺការចាក់សាំងអស់ពេកបងប្អូនណាអស់ញឹកញាប់ពេកដែលធ្វើឲ្យក្តៅម៉ូទ័របូមគាំងស្អិតម៉ូទ័របូមបាទហើយមួយវិញទៀតគឺតាមអាយុកាលនៃការប្រើប្រាស់ហើយបាទអញ្ចឹងនៅសល់មួយចំណុចទៀតដែលខ្ញុំឃើញនេះចែកម្លែកបងប្អូនហ្មងថានៅពេលដែលម៉ូតូយើងខ្លះចាក់សាំងពេញជិះស្រួលនៅពេលដែលអស់សាំងប្រហែលពាក់កណ្ដាលធុងជិះលេងស្រួលណាបងប្អូនណាបាទអញ្ចឹងនេះបងប្អូននេះដោយសារតែhơiមួយនេះឯងអញ្ចឹងនៅពេលដែលសាំងយើងពេញសាំងគឺពើចូលតាមhơiនេះចូលទៅបាទនៅពេលដែលសាំងផុតhơiម៉ូតូជិះជ្រុលជ្រក់ដោយសារតែស្ទះជាមួយនឹងតម្រងសាំងអញ្ចឹងបញ្ហាហ្នឹងក៏បញ្ហាច្រើនដែរសម្រាប់ម៉ូតូដែលប្រើយូរឆ្នាំបងប្អូនណាបាទអញ្ចឹងដើម្បីឲ្យថែទាំម៉ូតូរបស់យើងម៉ូទ័របូមសាំងយើងបានល្អគឺត្រូវតែមាន3ចំណុចហ្នឹងចាក់សាំងដែលល្អហើយយើងថែទាំដោយអ្វីដែលខ្ញុំប្រាប់មុនហ្នឹងអញ្ចឹងបងប្អូនបាទនឹងធ្វើឲ្យម៉ូតូរបស់យើងមិនងាយខូចម៉ូទ័របូមសាំងទេបាទអរគុណ